សម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទទួលយកការសុំទោសរបស់តារាចម្រៀងមាសសុខសោភាបាត់ស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ បាត់ការសម្រេចរបស់តារាចម្រៀងមាសសុខសោភាលើបញ្ហាខាងលើបន្ទាប់ពីប៉ុន្មានថ្ងៃមុននាងបានបញ្ចេញបទចម្រៀងមួយបទដែលមានចំណងជើងថាមរណភាពព្រះស្វាមីជ័យវរ្ម័នទី7លើបណ្ដាញទំនាក់ទំនងសង្គមបាទបទនោះត្រូវបានក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងរហូតដល់សម្ដេចនាយករដ្ឋមន្ត្រីប្រតិកម្មនិងស្នើឲ្យម្ចាស់បទលុបចេញវិញភ្លាមៗគិតត្រឹមព្រឹកនេះ បាទតារាចម្រៀងមាសសុខសោភាគឺបានសម្រេចលុបចេញពីបាទបណ្ដាញទំនាក់ទំនងសង្គមរបស់នាងទាំងអស់តែម្ដងបាទតារាចម្រៀងមាសសុខសោភាបានចេញមុខសុំទោសជាសាធារណៈក្រោយពីមានប្រតិកម្មសម្ដែងការមិនពេញចិត្តទៅលើខ្លឹមសារបទចម្រៀងរបស់នាងដែលមានចំណងជើងថាមរណភាពព្រះស្វាមីជ័យវរ្ម័នទី7ដែលបង្ហោះនៅលើ បាទការចេញមុខសុំទោសរបស់តារាចម្រៀងរូបនេះបានធ្វើឡើងក្រោយពេលមានប្រតិកម្មពីប្រមុខដឹកនាំគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងមហាជនមួយចំនួនទៀតដោយចាត់ទុកខ្លឹមសារនៃបទចម្រៀងមួយនេះគឺហាក់បំភ្លៃប្រវត្តិសាស្ត្រហើយគ្មានភស្តុតាងច្បាស់លាស់ពីការសោយទីវង្គតរបស់ព្រះបាទជ័យវរ្ម័នទី7ដែលជាព្រះមហាវីរក្សត្រដ៏មហិមានៅក្នុងសម័យអង្គរនោះទេ
chim riêng khang lớn đi pi phía kỳ bẹp bón đã ra chim riêng mê sọc sập hía có ban xâm rạch đọc bọt chim riêng đi trên bì page Facebook lời ca đọc luôn chim mùi nâng ca xong tô chia xa thê ra nạ chung phố bà nhà hàng đi phong đài hai đã ra chim riêng mê sọc sập hía có ban bỏ hoa xa nở lời cả nền đây Facebook đọc bọt niêng đào niêng ban lực lang giang đôi chân này thà niêng nhóm mê sọc sập hía xôm cổ rụp xong tô xâm đạch bốc rô xuông và bật hoa nâng vị chất xa lập bạc prom tiếng bóng ôn bà chia chôn khmai tiếng khăn nông nâng krau bà tê chung phố cùng hồ chí công lưu khlâm xa này bọt chùm riêng mô rà nạp hiếp bà sva mây chê vò rà mạng tìm bàm bí đài là bóng hoa khăn nông Facebook page nâng channel YouTube bà bó niên khá nhóm niên khá nhóm bất chia mần miên chê tà nà nà mùi khăn nông ca bóng play bà vọt xa khmai nô tê bọn tay đòi xa tài ca khóa chân lọ khăn nông ca sắc xa svang dô loại bàn si chùm rứ bì bà vọt xa khmai môn nâng phá lật bọt chùm riêng này láng tớp vội miên cùng hồ chí công cát lăng đòi ạ chê tà nà. Đà ra chùm riêng miên sọc sập hìa bàn bỏ hoa xa bàn tò thà. Nhiêng khá nhóm nâng cụm ca nghe xung khâm thà xâm đạch bốc bà xuông bẹp bò nê nê bòm tiàng bóng bà ôn chôn rôm chiết mê ta dục dùl nâng ạ chê sài đò rụp nhiêng khá nhóm. Bà mọc đòi bê ní, nhiêng khá nhóm bàn lộp tiàng sông nâu video chùm riêng mùi bọt ní trên bì Facebook page nâng channel YouTube bà bò nhiêng khá nhóm chia sạch hạp bò hài. Nhiêng khá nhóm xoan dạ thà chạp bì thang ngay ní tò tư. Nhiêng khá nhóm nâng phía dìm sắc xa xoay nhuôl bằng thaym tiết bì bà vọt xa khmai. Prom tiàng phá lật bọt chùm riêng đài lược xuôi bà bật thoa nâng ả rây thoa khmai chia bằng tò tiết. Xôm cổ rụp chùn xâm đạch bốc nâng krom kru xa miên sọc hiếp lọ bò rì bô cầm lăng bò lèng mò muôn. Đàm bây bằng tò đặc nôm bà tê Campuchia ở miên phía bà rì chùm ràn bằng tò tiết. Nâng xôm chùn bò bông bà ôn chùn ruông chia tiàng khăn nông nâng krau bà tê chùa bà tê tay xe kê đầy sọc xe kê đầy chùm ràn cùng bây khliên khliệt lại. Bác chí ca gọt xâm quà xâm đạch đề chô bà mộc đặc nôm bàn chanh xa chia xâm lên bằng toàn mùi chùn chia bì xe đo đà ra chùm riêng mê sọc sọc hía. Nhi dục thang ngay tị buôn khai mì thô na chân nam bì bòn mập hay bây nì. Đào xâm đạch bàn bạp ao nè chùm riêng rụp nì đọ chanh bì Facebook rồi bọc luôn. Nơi bọt chùm riêng miên chùm nón chương tha mò rà nạp hiếp bè sva mây chây vò rà mạng tì bàm bì. Mù là hẹt đòi xa bọt chùm riêng nù miên lẹ khả nạp bòm play bà vọt xa. Bẹp bòn nâng ạ đất bè mạ hạc sát khmai đài bà chìa chôn Campuchia đọc bàm bì liên nẹ cầm bông tay cổ rụp. Đòi lại cổ xuông và bật hoa nâng vị chất xa lập bạc của bạn bỏ hoa xa nâng nông page Facebook chạy tốp chung phố bà nhà kháng lưu nì phong đài thà. Cổ xuông bị nất khơi miên ca bằng hoa sắp sai chùm riêng mùi bọt cổ rộng chùm nông chương thá. Mô rà nạp hiếp bè sư và mây chây vò rà mạng tì bàm bì. Chỉ riêng đòi nẹ niêng mê sọc sắp hiếc nông cơ nẹ đây Facebook chùm mê sọc sắp hiếc. Đại bàn bò rì dài đòi khu miên phó tăng chất bát luật. Pì ca sau tì vùng cốt rộ bà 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 chê vò rà mạng tìm bàm bì đại chìa bà mạng hà vẹn sát đòm hẹn miên nơi khu nông xâm mây ổng cố. Nâng bàn bóng coi miên bà tự cảm giang khăn bì xa thê rà nạ mặt tệ. Cô xuông và bà thoa nâng vị chất xa lập bạc xôm chùm riêp chùn tha rò hốt mọc đòi bà chụp bòn nê cư bùm toàn miên ai kà xa xa rào chì riêu bà vọt xa nà mùi.
ដែលមានលក្ខណៈវិទ្យាសាស្ត្រគ្រប់គ្រាន់បញ្ជាក់ច្បាស់លាស់ពីការសោយទីវង្គត់របស់ព្រះបាទជ័យវរ្ម័នទី7នៅឡើយទេ។ការផលិតបទចម្រៀងខាងលើគឺពុំមានភ័ស្តុតាងពិតប្រាកដដែលជាហេតុបង្កឲ្យមានការភ័ន្តច្រឡំចំពោះប្រវត្តិសាស្ត្រកម្ពុជា។បាទ្វីត្បិតតែក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈសង្កេតឃើញថាបទចម្រៀងនេះបានលុបចេញពីគណនី Facebook ឈ្មោះមាសសុខសភាហើយក៏ដោយ។ក៏ក្រសួងវប្បធម៌និងវិចិត្រសិល្បៈទទូចសូមឲ្យអ្នកនាងមាសសុខសភាអ្នកនិពន្ធបទចម្រៀងនិងអ្នកពាក់ព័ន្ធផ្សេងទៀតលុបចោលបទចម្រៀងមរណភាពព្រះស្វាមីជ័យវរ្ម័នទី7ពីបណ្ដាញសង្គម Facebook និងបណ្ដាញសង្គមផ្សេងៗទៀតជាបន្ទាន់ស្របជាមួយគ្នានេះក្រសួងស្នើសុំចំពោះសាធារណជនមេត្តាកំចាច់រំលែកផ្សព្វផ្សាយបទចម្រៀងនេះបន្តទៀតបាទឆ្លៀតក្នុងឱកាសនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះស្មារតីស្រឡាញ់ថែរក្សាការពារវប្បធម៌និងប្រវត្តិសាស្ត្រជាតិរបស់សាធារណជនហើយក៏អំពាវនាវចំពោះសិល្បករក៏ដូចជាផលិតករទាំងអស់ដែលចង់បង្កើតនិងផលិតស្នាដៃពាក់ព័ន្ធនឹងវប្បធម៌ឬប្រវត្តិសាស្ត្រជាតិសូមធ្វើការសិក្សាស្រាវជ្រាវឲ្យបានគ្រប់ជ្រុងជ្រោយឬក៏អាចស្នើសុំសហការជាមួយនឹងក្រសួងវប្បធម៌ឬអ្នកស្រាវជ្រាវនានាដើម្បីរក្សានៅតម្លៃជាប្រវត្តិសាស្ត្រនិងវប្បធម៌ដ៏ផូរផង់របស់ជាតិបាទចំពោះបញ្ហានេះដែរសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងនៅក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យភូមិនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដោយសម្តេចយល់ព្រមទទួលយកការសុំទោសពីតារាចម្រៀងមាសសុខសភានិងអរគុណដល់តារាចម្រៀងរូបនេះដែលដឹងខុសហើយចេះទទួលយកកំហុសចំពោះករណីនេះបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមបងវ៉ារ៉ំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានជាមួយនឹងព័ត៌មានសិល្បៈទី2ជាបន្តទៀតបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះគឺមានចំណងជើងថាជំទាវចនច័ន្ទលក្ខិណាសរសើរតារាសម្ដែងហ្វីយ៉ាតាពេញមាត់ថាមិនចេះប្រកាន់ច្រើនបាទជំទាវចនច័ន្ទលក្ខិណាបានពោលសរសើរតារាសម្ដែងហ្វីយ៉ាតាពេញមាត់នៅលើបណ្ដាញទំនាក់ទំនងសង្គមថាជាមនុស្សមានបេះដូងទូលាយមិនចេះប្រកាន់ច្រើនបន្ទាប់ពីតារាស្រីរូបនេះបានធ្វើជានារីមគ្គុទ្ទេសក៍តំណាងប្រទេសថៃក្នុងកំឡុងបើកព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023បាននៅលើបណ្ដាញទំនាក់ទំនងសង្គមប្រធានសមាគមសិល្បករខ្មែរបានសរសេររៀបរាប់យ៉ាងដូចនេះថាបេះដូងទូលាយណាស់កូនម្ដាយអរគុណដែលបើកចិត្តទូលាយដាក់ចិត្តដាក់កាយមិនប្រកាន់ច្រើនការសរសើរនេះធ្វើឡើងបន្ទាប់ពីហ្វីយ៉ាតាបានរៀបរាប់ពីអារម្មណ៍របស់ខ្លួននៅលើបណ្ដាញទំនាក់ទំនងសង្គមក្នុងឱកាសធ្វើជានារីមគ្គុទ្ទេសក៍តំណាងឲ្យប្រទេសថៃតារាម៉ូដែលនិងជាតារាសម្ដែងហ្វីយ៉ាតាបានរៀបរាប់ថាទោះមិនបានកាន់ទង់ជាតិតំណាងព្រះរាជាណាចក្រកម្ពុជាដែលជាប្រទេសទឹកដីដើមកំណើតរបស់ខ្ញុំព្រោះនេះជាភារកិច្ចដែលយើងជាម្ចាស់ផ្ទះត្រូវមានភារកិច្ចចែកគ្នាក្នុងការដើរតំណាងឲ្យប្រទេសបងប្អូនជិតខាងនីមួយៗដោយក្តីគោរពនិងស្រឡាញ់ហើយខ្ញុំពិតជាមានមោទនភាពរំភើបខ្លាំងណាស់ដែលបានរួមចំណែកក្នុងកម្មវិធីមហាព្រឹត្តិការណ៍បើកអាស៊ានប៉ារ៉ាហ្គេម2023ដ៏អស្ចារ្យនៅប្រទេសខ្មែរយើងមួយនេះសូមអរគុណដល់ប្រជាពលរដ្ឋខ្មែរនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់ប្រទេសយើងដែលបានធ្វើជាម្ចាស់ផ្ទះដ៏ល្អទទួលស្វាគមន៍បងប្អូនប្រទេសជិតខាងបានយ៉ាងកក់ក្តៅក្នុងនោះនាមពាក្យថាអាស៊ាននេះគឺបេះដូងរួមគ្នាតែមួយបាទតារាស្រីចាយរៀងសិចស៊ីរូបនេះបានបន្តទៀតថានាងខ្ញុំពិតជារំភើបគោរពស្ញប់ស្ញែងដល់អត្តពលិកជាជនពិការអាស៊ាននិងបងបងកងកម្លាំងស្ម័គ្រចិត្តទាំងអស់ក៏សូមអរគុណដល់បងបងក្រុមការងារសម្រាប់ឱកាសដ៏វិសេសវិសាលមួយនេះវាពិតជាមានន័យខ្លាំងណាស់សម្រាប់នាងខ្ញុំជាកូនខ្មែរមួយរូបបាទគូបញ្ជាក់ផងដែរថាពិធីបើកព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2023បានបញ្ចប់ដោយរលូនដែលផ្ដល់ផ្ទាំងទស្សនីយភាពមិនចាញ់ពេលបើកពិធីកីឡាបាអាស៊ីនេះឡើយហើយនេះក៏ជាប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់ប្រទេសកម្ពុជាដែលបានធ្វើជាម្ចាស់ផ្ទះលើកដំបូងក្នុងព្រឹត្តិការណ៍ប៉ារ៉ាហ្គេមនេះបាទសម្រាប់ព័ត៌មានសិល្បៈទាំងពីរនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានស្ដាប់នឹងទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់